នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទលេងមើលីសូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ11រោចខែបុស្សឆ្នាំបុកអាទិត្យពុទ្ធសករាជ2005ដែលត្រូវនៅថ្ងៃទី23ខែមករាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាថារឿងកម្ពុជាជំពាក់បំណុលអាមេរិកទាមទារឲ្យមានការពិភាក្សាគ្នាគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបញ្ជូនសេចក្តីស្នើវិសោធនកម្មបទវិជាផ្ទៃក្នុងទៅគណៈកម្មការនីតិកម្មនិងយុតិធធម៌លោកសហគមន៍បូរីកេឡានៅបឹងកក់បន្តយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី31 ថោខេតស្វាយរៀងអះអាងថារោគមិនឃើញករណីវៀតណាមជួលដីជាង1000ហិកតារួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាលំដាប់តទៅនេះខ្ញុំបាទរីកវិញ្ញូសូមជូនព័ត៌មានពុស្ដាលោកអ្នកនាងជាទីមេត្រីមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាថ្លែងនៅថ្ងៃទី23មករាថារឿងរ៉ាវពាក់ព័ន្ធកម្ពុជាជំពាក់បំណុលសហរដ្ឋអាមេរិកតាំងពីសម័យសាធារណរដ្ឋខ្មែរទាមទារឲ្យមានការពិភាក្សាគ្នាបន្ថែមទៀតលោកនាយករដ្ឋមន្ត្រីហ
ដែលបានលើកឡើងថាលោកហ៊ុនសែនបានផ្ដល់ឲ្យរដ្ឋាភិបាលលោកលន់នល់ហើយដែលលោកហ៊ុនសែនថាបានខ្លាយជាបន្ទុកសម្រាប់រដ្ឋាភិបាលលោកបច្ចុប្បន្ន ឆ្លើយតបចំពោះការលើកឡើងរបស់លោកហ៊ុនសែនអ្នកនាំពាក្យរងស្ថានទូតសហរដ្ឋអាមេរិកបញ្ជាក់ប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិក នៅថ្ងៃទី23មករាថាបញ្ហាបំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកគឺជាប្រធានបទដែលត្រូវពិភាក្សារយៈពេលយូរលោកថាបញ្ហានេះសហរដ្ឋអាមេរិកក៏ចង់ឃើញមានដំណោះស្រាយដែរទោះជាយ៉ាងណាលោកថាបញ្ហានេះទាមទារឲ្យមានការពិភាក្សាជាមួយគ្នាបន្ថែមទៀត មុនអាចឲ្យបញ្ហាបំណុលនេះមានការវិវត្តទៅមុខការទៀមទាឲ្យសហរដ្ឋអាមេរិកលុបបំណុលនេះដោយសារលោកហ៊ុនសែនចោទសហរដ្ឋអាមេរិកចំថាជាអ្នកជំរុញឲ្យមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុចេញពីអំណាចកាលពីឆ្នាំ1996លោកហ៊ុនសែនថ្លែងថាបើមិនមានការទម្លាក់សម្ដេចព្រះនរោត្តមសីហនុនោះទេពួកខ្មែរក្រហមក៏គ្មានឱកាសបានឡើងកាន់អំណាចហើយឈានដល់ការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរនិងធ្វើឲ្យកម្ពុជាធ
ជាពិសេសប្រធាននាយកប្តីថ្មីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំពិចារណាលុបចោលបំណុលដែលអាមេរិកផ្ដល់ឲ្យរបបសាធារណរដ្ឋខ្មែរលើពីនេះលោកហ៊ុនសែនក៏ទាមទារឲ្យសហរដ្ឋអាមេរិកទទួលខុសត្រូវផ្ដល់ជំនួយដល់កម្ពុជាសម្រាប់បម្រើដល់ការដោះមីននិងគ្រាប់បន្ទាន់ផ្ទុះដែលបានបន្សល់ទុកតាំងពីសម័យនោះលោកហ៊ុនសែនចាត់ទុកថានេះជាការទទួលខុសត្រូវយ៉ាងហោចណាស់ផ្នែកសិលធម៌របស់សហរដ្ឋអាមេរិកចំពោះកម្ពុជ
chiêng bây rồi liên đô la xa hạ rốt à mê rịch. Nhóm, dưới sự chi mê ta, à dì dê rấy, nồng phênh. Lúc đến nên chi tì mê trái chứ mùi khi nè nốt ai ạ kẹo rốt đô tút xa hạ rốt à mê rịch bởi chăm Campuchia lúc về liêm hãy, thay thay lúc ta anh tài kết tự đo lúc chi vị chía tăng phê ạ đất bởi thiên xa hạ chiếp xa rây kàm bà co Campuchia rụng ní, trở bán khi ta có bánh xâm lắp kà bị thang ngày tì mà phây bì mẹ gà rá chân nằm bí bọn buồn. Lúc về liêm hãy xa xe rùm lất lơ lơ tùm bộ Facebook thàn tu xa hạ rốt à mê rịch bởi chăm Campuchia, nước thang ngày tì mà phây bây mẹ gà rá thà. Lúc bán xa qua lúc chi vị chía dàng chấp bác nơ bê đầy lúc thua cá nơ khăn thàn tu xa hạ rốt à mê rịch bì chân nằm bí bọn pram buồn rồi cao xa pram bí đó chân nằm bí bọn pram buồn rồi cao xa pram buồn. Lúc thà phê nụ lô cư chi mần trái được tu bần tốt bà nhà hạ càng nghĩa nâng xe tế cách
ដោយសារលោកជីវជាជាប្រធានសហជីពកម្មករទើបលោកទាំងពីរបានជួបគ្នាជាញឹកញាប់ដើម្បីពិភាក្សាពីការអភិវឌ្ឍសហជីពនៅកម្ពុជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះថ្លែងថាលោកតែងតែជឿថាលោកជីវជាគឺជាសំឡេងដ៏ពិតប្រាកដរបស់កម្មករកម្មការនីកម្ពុជាលោកថ្លែងថាលោកមានចិត្តរីករាយដោយស្ថានភាពនៃកម្មករកាត់ដេរកម្ពុជាមានភាពល្អប្រសើរឡើង ตั้งปีฉน้ำมุ่ยปอนตั้งปีตุสวดฉน้ำมุ่ยปอนประมุ่นโดยการสมมติโดยสาธิการขัดข้อมระบบรถทับปิบาลมาจารุงจะในการขัดข้อมระบบปูรถได้เมียนการได้งานจัดขั้วโดยเจ้าลูกชีวิจีลูกวิลเลียมไฮท์ทลายบรรทออทารุกเมียนสิกได้เตรียมกรำเจียครั้งในปีลือลูกชีวิจีตระบันคิดตะกอบใบสำลับในฉน้ำปีปอนบุญให้ลูกส้มบอลสรอนเอาลูกชีวิจีนังครูสามเมียนสันเดียบเจี๊ยสะสบายนั่งตะตัวบานยุติทัว លោកនាយកទីមេត្រីចំណាយឯកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃទី21មករាក្រោយពីបើកកិច្ចប្រជុំបានសម្រេចបញ្ជូនសេចក្តីស្នើវិសោធនកម្មប្រកាស48ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាទៅឲ្យគណៈកម្មការនីតិកម្មនិងយុតិធធននៃរដ្ឋសភាដើម្បីពិនិត្យនិងពិភាក្សាការបញ្ជូននេះគឺធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសការពីពេលថ្មីៗនេះថាលោកនឹងស្នើឲ្យសភាធ្វើវិសោធនកម្មបទបញ្ជាផ្
គណៈកម្មាធិការចន្ទ្រៃរដ្ឋសភាចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី ស្មើសុំឯកភាពនឹងសំណើឲ្យអ្នកតាសុំដាក់ស្មើនឹងទៅជូនសភាបញ្ញត្តិការប្រជុំនៃសភាបញ្ញត្តិដើម្បីពិនិត្យនិងអនុម័តជានិតិវិធីរបស់យើងធ្វើអញ្ចឹងបាទកិច្ចប្រជុំរបស់គណៈកម្មាធិការចន្ទ្រៃរដ្ឋសភានៅថ្ងៃទី 23 មករាក៏មានសមាជិកជាតំណាងរាស្ត្រពីគណៈបកសង្គ្រោះជាតិចូលរួមដែរគឺលោកអេងឆៃអៀងនិងលោកយ៉ែមបញ្ញរិទ្ធប៉ុន្តែស៊ីសេរីមិនអាចតាក់ទងលោកអេងឆៃអៀងនិងលោកយ៉ែមបញ្ញរិទ
ដែលបានធ្វើការជាមួយគ្នានោះអាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកហានីបានទេព្រោះលោកជាប់បេសកកម្មទៅខេត្តខណៈដែលសភាកំពុងដំណើរការរំលាយតំណែងប្រធានក្រុមមតិភាគតិចក្នុងរដ្ឋសភាថ្ងៃដដែលនេះប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលទើបទទួលបានតួនាទីជាប្រធានក្រុមភាគតិចនៅក្នុងរដ្ឋសភាកាលពីថ្ងៃទី7ធ្នូនោះបានចេញទៅខេត្តកំពត មន្ត្រីនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណឲ្យដឹងថាលោកកឹមសុខាចេញទៅខេត្តកំពតនេះជាការជួបពង្រឹងសមាជិករបស់គណៈបក្សសង្គ្រោះជាតិធម្មតាឆ្នាំនាំចូលស្ទួររបស់គណៈបក្សត្រូវតែរក្សាទំនាក់ទំនងជាប់លាប់ទំនាក់ទំនងល្អជាមួយនឹងប្រជាជនមូលដ្ឋានជាពិសេសគណៈដឹកនាំមូលដ្ឋានដឹកនាំចុងគណៈដឹកនាំឃុំហើយនៅសល់តែម៉ាន់ខែទី2របស់គណៈឃុំទាំងកាត់ ហើយយើងកំពុងស្ថិតនៅក្នុងដំណើរការនៃការរៀបចំបេតិកជនសម្រាប់ចូលរួមតាមបច្ចុប្បន្នកាលពីថ្ងៃទី16មករានៅនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលោកចង់រំលាយប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រនៅក្នុងសភាចោលវិញដោយធ្វើវិសោធនកម្មលើប្រកាស41ថ្មីកថាខណ្ឌទី3នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីកុំឲ្យពិបាករៀបចំរបៀបវារៈនៃកិច្ចប្រជុំ លោកនាយករដ្ឋមន្ត្រីធ្លាប់ថ្លែងប្រាប់សារព័ត៌មាន Fresh News លើគេហទំព័រថាក្រុមភាគតិចភាគច្រើននេះពិបាកក្នុងការធ្វើការហើយប៉ុនប៉ងចរចាដោះលែងអ្នកទោសដែលបំពានអំណាចតុលាការតួនាទីប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រត្រូវបានបង្កើតឡើងក្រោយកិច្ចចរចាបញ្ចប់ជម្លោះនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014 ដែលមានដៃគូសន្ទនានៅពេលនោះគឺលោកហ៊ុនសែននិងលោកសំរងស៊ីប៉ុន្តែមកដល់ចុងឆ្នាំ2016សភាបានបោះឆ្នោតអនុម័តប្តូរតួនាទីនេះមកឲ្យលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដើម្បីធ្វើជាដៃគូសន្ទនាជាមួយលោកហ៊ុនសែនឬលោកសខេងវិញដោយសារលោកសំរងស៊ីត្រូវបានរដ្ឋាភិបាលនិរទេសខ្លួនមិនឲ្យចូលស្រុក
សេចក្តីស្នើសុំធ្វើវិសោធនកម្មប្រកាសផ្សាយសិទ្ធិប្រាំបីថ្មីកថាខណ្ឌ3នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាត្រូវបានធ្វើឡើងដោយសមាជិកសភា 55រូបក្នុងនីតិកាលទី5ទោះជាយ៉ាងនេះក្តីសេចក្តីសម្រេចថាតើត្រូវដាក់សេចក្តីស្នើសុំធ្វើវិសោធនកម្មនេះជារបៀបវារៈសម្រាប់កិច្ចប្រជុំសភាពេញអង្គដើម្បីរំលាយតួនាទីប្រធានក្រុមតំណាងរាស្ត្រមតិភាគតិចនិងភិជ្ជរានៅក្នុងសភាចៅវិញឬយ៉ាងណានោះ លោកនាយនាងជាទីមេត្រីពលរដ្ឋរងផលប៉ះពាល់ដីធ្លីនៃសហគមន៍បូរីកេឡានៅថ្ងៃទី21ខែមករាប្រមាណ20នេះបានប្រមូលផ្ដុំគ្នានៅបរិវេណអគារបូរីកេឡាបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី31ស្រីទីមទីរដ្ឋាភិបាលដោះលែងមន្ត្រីអង្គការសិទ្ធិមនុស្សបួននាក់និងមន្ត្រីកោជបលោកនីចារ្យានិងតំណាងសហគមន៍បង្កក់អ្នកស្រីទេវនីឲ្យមានសេរីភាពឡើងវិញក្រៅពីការទាមទារឲ្យលែងអ្នកជាប់ឃុំទាំងនេះ
ដែលមានអំណាចក្នុងការបង្ខំឲ្យប្រជាជនទទួលបានយុត្តិធម៌ផ្ទុយទៅវិញបើតុលាការមិនមានកាយក្តីនោះទេពន្លឺយុត្តិធម៌ហាក់នៅឆ្ងាយ ไอซาได้กวาดอัดเมียนนะกับพ่อไอ้นั่งให้บันเทอร์ไอ้มึงเมียนชันเตะเตรียมเตี๋ยวหดซาเทิงทากวาดเจเนะกาเปียสุดมโนไอ้มันไตรโกโจบอเนี่ยใส่เก็บอันนี้ก็สุดใจเย็นเนี่ยล้อโลตรังใส่กวาดอัดเมียนกับพ่อไอ้ซาใบจะจับกวาดใบเจเนะผมปรับเบอร์พวกอ่ะลุยรับเมินรับเลียนดุลลาใบจะรวยขลุ่นยังให้มาปีตลาก้าตลาก้าบำราเอาบกกลตลาก้ามันแม่นบำราเรียตลาก้าบำราเอาปะบ้านเซนเจตลาก้าบำราเรียเพื่อติดตามชันเตะบักขลุ่นคืออาจจะเราเคยเชียร์
ពន្តែឃើញមានមនុស្សស្លៀកសម្លៀកបំពាក់ស៊ីវិលចាំខ្លុំមើលពួកគាត់យុទ្ធនាការនេះត្រូវបានបញ្ចប់ទៅវិញក្នុងរយៈពេលជិត 1 ម៉ោងក្រុមពលរដ្ឋទាំងនោះបានបំបែកគ្នាត្រឡប់ទៅរំនៅខណ្ឌរៀងៗខ្លួនពលរដ្ឋរងផលប៉ះពាល់ដីធ្លីពីការបណ្តេញចេញដោយបង្ខំដោយក្រុមហ៊ុនផានអ៊ីមិចនៃសហគមន៍បូរីកេឡាអាអង្ថាពួកគាត់នឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះលុះណាតែតុលាការផ្តល់យុត្
ថ្ងៃទី28ខែមករាក៏នាំគ្នាយករូតថតរបស់តំណាងរបស់ពួកគេគឺអ្នកស្រីទីវណ្ណីបិទតាមផ្ទះពលរដ្ឋដើម្បីអំពាវនាវឲ្យតុលាការផ្តល់យុត្តិធម៌ដល់តំណាងរបស់ពួកគេការធ្វើយុទ្ធនាការគឺនៅពេលដែលតុលាការកំពូលក្រុងប្រកាសសារដីការរបស់អ្នកស្រីទីវណ្ណីនៅថ្ងៃទី23ខែមករាគឺម្ដងថ្ងៃទី28ខែមករាឆ្នាំ2017គឺ116ថ្ងៃគុតហើយដែលអ្នកស្រីទីវណ្ណីបានជាប់ពន្ធនាគារពាក់ព័ន្ធនឹងសំណុំរឿងហិង្សាក្បែរផ្
ដែលបានជួយដល់ពួកគេក្នុងការទៀមទារហូតទទួលបានប្លង់ដីកម្មសិទ្ធិដីធ្លី ចាយុទ្ធនាការថ្ងៃនេះគឺយើងចង់បញ្ជាក់ថាពួកយើងអត់ដែរមានបំណងចង់បំភ្លេចអ្នកស្រីទេវនីឬមួយក៏គុណបំណាច់របស់គាត់ឯងព្រោះគាត់គឺជាស្រីម្នាក់ដែលដឹកនាំប្រជាពលរដ្ឋនៅសហគមន៍បឹងកក់ទៀមទារហូតដល់មានដំណោះស្រាយមានប្លង់កម្មសិទ្ធិយើងនៅគ្រប់គ្នាអញ្ចឹងយើងបាត់រួមតាមទាំងនេះយើងចង់បញ្ជាក់ថាពួកយើងនៅតែត្រូវការគាត់ពួកយើងនៅតែគាំទ្រគាត់ហើយពួកយើងនៅតែត្រូវការឲ្យគាត់មានសេរីភាព អ្នកស្រីប៉ិនសុភាដឹងថារូបរបស់អ្នកស្រីទេវនីប្រមាណ50សន្លឹកត្រូវបានបិទនៅតាមជញ្ជាំងផ្ទះរបស់ពលរដ្ឋអ្នកស្រីបន្ថែមថាដោយសារតែនៅមានពលរដ្ឋផ្សេងទៀតសោកស្ដាយព្រោះមិនទាន់បានបិទរូបរបស់អ្នកស្រីទេវនីដូច្នេះអ្នកស្រីអះអាងថានៅស្វះស្វែងរកថវិកាបន្ថែមរបស់ពុំរូបរបស់អ្នកស្រីទេវនីនៅលើផ្ទៀងធំៗតែម្ដងប្រសិនបើមានលទ្ធភាពក្រៅពីអំពាវនាវឲ្យតុលាការកំពូលដោះលែងអ្នកស្រីទេវនីក្រុមពលរ
ដោយសារតែការបោះឆ្នោតនេះបានធ្វើឲ្យមានការប្រកួតប្រជែងគ្នាដែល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 ធ្វើឲ្យមានការប្រកួតប្រជែង
ដោយឡែកគណៈកម្មការដោះស្រាយវិវាទដីធ្លីនិងព្រំដែនខេត្តស្វាយរៀងអះអាងថាគណៈកម្មការរកមិនឃើញថាករណីជួលដីទៅឲ្យពលរដ្ឋវៀតណាមនោះទេបន្ទាប់ពីចុះស្រាវជ្រាវជាបឋមនៅថ្ងៃទី 23 ខែមករាការចុះស្រាវជ្រាវនេះធ្វើឡើងភ្លាមៗក្រោយពីមន្ត្រីគណៈបកសង្គ្រោះជាតិបដិងថាអ្នកមានអំណាចនៅខេត្តស្វាយរៀងជួលដីនៅតាមព្រំដែនក្នុងស្រុកចន្ទ្រាឲ្យជនជាតិវៀតណាមជាង 1000 ហិកតាលោកថាកិត្យារីកា ករណីអាញាធរខេត្តស្វាយរៀងអះអាងថាពួកគេរកពុំឃើញករណីវៀតណាមជួលដីខ្មែរនៅតាមព្រំដែនជាច្រើនហិកតានោះមិនមែនជាលើកទី1នោះទេបន្ទាប់បីជាប្រជាជននៅមន្ត្រីតប្រឆាំងរាយការណ៍ថាករណីជួលដីនេះគឺជារឿងពិតប្រាកដយ៉ាងណាក្តីអភិបាលរងខេត្តស្វាយរៀងលោកពេជ្រសុវណ្ណដែលបានដឹកនាំគណៈកម្មការចុះទៅត្រួតពិនិត្យដោយផ្ទាល់អំពីការជួលដីឲ្យជនជាតិវៀតណាមនៅក្នុងឃុំទួលស្តីនិងឃុំចន្ទ្រាស្រុកចន្ទ្រានោះ បានឲ្យដឹងថាបន្ទាប់ពីចុះត្រួតពិនិត្យពេញមួយថ្ងៃមកគណៈកម្មការរោគមិនឃើញថាមានអ្នកមានអំណាចឬអ្នកណាម្នាក់ជួលដីឲ្យទៅជនជាតិវៀតណាមនោះទេលោកបញ្ជាក់ថាពេលចុះទៅដល់ទីនោះឃើញសុទ្ធតែពលរដ្ឋខ្មែរហើយត្រាក់ទ័រដែលនៅទីនោះគឺជាកម្មសិទ្ធិរបស់ពលរដ្ឋខ្មែរដែរ បាទឯកសារនេះបាទន័យថាគាត់លើកឡើងថាមានអ្នកធំខេត្តស្វាយរៀងនឹងជួលដីឲ្យយូនមកពាន់តែ 47 តាំងភូមិទួលស្ដីភូមិគុកឯងនេះវាចម្ងាយពីគ្នាជាង20គីឡូម៉ែត្រការចុះស្រាវជ្រាវដោយផ្ទាល់នេះគឺបន្ទាប់ពីក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិបានដាក់ពាក្យបណ្ដឹងស្នើសុំឲ្យអភិបាលខេត្តស្វាយរៀងចុះអន្តរាគមន៍លើករណីប្រជាពលរដ្ឋវៀតណាមបានដាក់ដំណាំស្រូវជាប់បង្គោលព្រំដែនលេខ138ស្ថិតនៅក្នុងឃុំទួលស្ដីស្រុកចន្ទ្រាក៏ប៉ុន្តែពលរដ្ឋខ្មែរវិញត្រូវបានអាជ្ញាធរវៀតណាមហាមឃាត់និងតម្
ក្នុងនោះនៅភូមិកោះរស័យឃុំទួលស្ដីចំនួន647ហិកតានិងភូមិតៃម៉ៅ240ហិកតាដែលស្ថិតនៅក្នុងឃុំចន្ទ្រាស្រុកចន្ទ្រាខេត្តស្វាយរៀងអភិបាលរងខេត្តស្វាយរៀងលោកពេជ្រសុវណ្ណបានបញ្ជាក់ដែរថា ចំពោះករណីវៀតណាមធ្វើស្រែចុះបង្គោលព្រំដែនបានរីឯខ្មែរធ្វើមិនបាននោះគឺយោងទៅលើកិច្ចព្រមព្រៀងឆ្នាំ1996កើតសប្រាំដែលត្រូវរក្សាស្ថានភាពដើមមានន័យថាអ្នកណាធ្វើនៅកន្លែងណាតាំងពីមុនឆ្នាំ1996ត្រូវធ្វើកន្លែងនោះសិនដើម្បីរងចាំបោះបង្គោលព្រំដែននិងប្រកួតដីឲ្យគ្នាទៅវិញទៅមករវាងរដ្ឋាភិបាលប្រទេសទាំងពីរចង់ទៅនេះអបអូនអាយយល់ឡើយធម្មតាថ្ងៃនេះការបោះបង្គោលវា ឆ្លើយតបបញ្ហានេះសមាជិកក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តស្វាយរៀងលោកគង់ម៉ាស់នៅតែមិនទាន់ជឿលើរបាយការណ៍បឋមរបស់អភិបាលរងខេត្តនៅឡើយលោកបញ្ជាក់ថាយោងតាមប្រជាពលរដ្ឋនិងក្រុមប្រឹក្សាឃុំព្រមទាំងខ្លួនលោកដែលបានចុះទៅដល់ទីនោះផ្ទាល់គឺរកឃើញថាវៀតណាមពិតជាបានជួបដីខ្មែរពិតប្រាកដ คือเคยเทียบจะแสดงคือยุนเธอใส่ถึงอ้อมีขมายมวยได้สุดแต่จนจุดยุนเทียบจะแสดงเลยยังเจอมือมันแม่นยังเจอเคยจะขมายบอกเคยขมายยังอ่อนยันดาวผมว่าจะได้แต่ตัวเดียวไม่อาการชอบบ๊อบปุ๋ยยืนสยองนี่คือสัตว์ใจยุนแต่รอแต่มือเคยยืนเธอใส่ตลอดนี่คือเชื่อสายสำคัญบอกคือเอาจ้องน้องเอาจ้องได้น้องตัวเมื่อตาพอสนับปุ๋ยวัดเติมตัวขยมเติมตัวในเยอะเป็นมาตัดแต่อาการตัวใส่ยืนจนจุดยุนมาอ่อนยืนมนุษย์มาอ่อนพอสนับเติมจ้องเติมอ่อนยืนน
ជាមួយអភិបាលរងខេត្តស្វាយរៀងនៅម៉ោង 2:00 បាទសិនជាអាញាធរនៅយុគត្រូវការចង់ដឹងរឿងនឹងឲ្យវាច្បាស់ថាវាសកលផងដែរហើយនៅសកលទៀតគឺថាដូចជាមិនពិបាកឬអត់ទេមិនមែនមិនត្រីនៅមូលដ្ឋានមិនដឹងនឹងថាគេចឹង
ក៏ប៉ុន្តែវាអាចដោយសារតែបញ្ហានយោបាយយ៉ាងទៅក៏ទៅជាឆ្លើយថាអត់ឃើញសន្តិសុខដើម្បីរងឱកាសក្នុងការរៀបចំការឆ្លើយតបនឹងឯកសារសំស្របទាំងនេះក្រោយទៀតណាដែលរឿងនោះគឺខ្ញុំមិនទៅពលរដ្ឋគាត់និយាយច្រើនទេតែគឺវិញគឺការឡើងនៅយុគពេលពិសេសប្រហែលខែចុងក្រោយចំពោះកិច្ចព្រមព្រៀងឆ្នាំ 1960ដែលវៀតណាមអាចធ្វើស្រែចុះបង្គោលព្រំដែនបានទាំងក្នុងពេលបច្ចុប្បន្នចំណែកពលរដ្ឋខ្មែរមិនអាចធ្វើស្រែច
ជាមួយគ្នានោះអាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកអាចារ្យរនៅភូមិយាវឃុំកំពង់ចាមស្រុកលំបែស្រុកសម្បូរខេត្តក្រចេះចោតមន្ត្រីបរិស្ថានខេត្តនេថាកាប់បំផ្លាញផលដំណាំនិងដុតផ្ទះរបស់ពួកគាត់ពីរខ្នងកាលពីថ្ងៃទី 20មករាមន្ត្រីបរិស្ថានខេត្តក្រចេះប្រាំនាក់ប្រដាប់ដោយអាវុធបានកាប់ដំណាំស្វាយចន្ទីពួកគេអស់ជាង 1000 ដើមចំណែកមេឃុំកំពង់ចាមចាត់ទុកពលរដ្ឋនៅតំបន់នោះ ភិជាច្រើនជាពលរដ្ឋចំណាក់ស្រុកបានមកកាប់រៀនដីព្រៃខុសច្បាប់ដើម្បីធ្វើចំការសំលោកដានៀងរងចាំស្ដាប់សេចក្ដីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកដានៀងជាទីមេត្រីពលរដ្ឋនៅក្នុងភូមិអូអណ្ដងមួយសង្កាត់ព្រៃប្រាខណ្ឌច្បារអំពើបានលើកឡើងថាអាជ្ញាធរក្នុងមូលដ្ឋានរបស់ពួកគាត់មិនហ៊ានចុះទៅបិទទីតាំងបើកល្បែងហ្គេមត្រីនៅក្នុងសង្កាត់នេះទេពលរដ្
ដែលមានសម្បត្តិធនធានធំធេងដូចជាដីធ្លីភ្នំពេញអះអាងថានៅក្នុងភូមិរបស់ពួកគាត់កំពុងស្ថិតក្នុងភាពអនាធិបតេយ្យនិងពុំមានសន្តិសុខសុវត្ថិភាពល្អឡើយដោយសារមូលហេតុបើកបន់លបែងកែមត្រីនិងមានចោលលួចសម្ភារៈអ្នកភូមិ ពលរដ្ឋសមមិនបញ្ចេញឈ្មោះម្នាក់បញ្ជាក់ថានៅក្នុងភូមិអូអណ្ដូងមួយចាប់ផ្ដើមសម្បូរករណីចោលលួចកោះផ្ទះនិងចោលឆក់ជាបន្តបន្ទាប់ក្រោយពីមានទីតាំងបើកលបែងកែមត្រីមួយកន្លែងក្នុងភូមិនិងនៅភូមិមួយផ្សេងទៀតនៅជាប់គ្នាស្ថិតនៅសង្កាត់ព្រៃប្រាខណ្ឌច្បារអំពើពលរដ្ឋរូបនេះបញ្ជាក់ថាអ្វីត្បិតប៉ូលីសក្នុងតំបន់ធ្លាប់បើកប្រតិបត្តិការបង្ក្រាបហើយបិទលបែងកែមត្រីខុសច្បាប់នេះកន្លងមកក្តីក
ngay khi đi mà bao nhiêu tham đa bây giờ hay tour bình nơi mùa than tour ấy có tháng mười trăm tháng ở đâu bạc bỏ để còn ở hiền để mình nói là có tháng phần gì là có hiền để cho mình tới cứ bái có ở hiền này ខាងពលីនេះណាខាងពលីខាងអីហ្នឹងគាត់និយាយអញ្ចឹងពលរដ្ឋដដែលអះអាងថាក្រៅពីលបែងកែមត្រីដែលកំពុងអូសទាញឲ្យយុវជនឆ្លក់វងវែងចូលលេងយ៉ាងច្រើនតាំងពីព្រឹកទល់ព្រលប់នៅក្នុងភូមិរបស់ពួកគាត់នៅមានបញ្ហាក្មេងប្រើប្រាស់គ្រឿងញៀនដោយសេរីនិងគ្មានអាជ្ញាធរបង្ក្រាបដែរដោយជួនកាលក្មេងទាំងនោះឆ្លោះកាប់ចាក់គ្នាបង្កការភ័យខ្លាចដល់ពលរដ្ឋក្នុងភូមិជារឿយៗពាក្យពួននឹងបញ្ហានេះអនុប្រធានភូមិ
ប៉ុន្តែលោកថាហ្គេមនេះត្រូវបានបង្ក្រាបជាច្រើនលើកហើយមិនដឹងជាមូលហេតុអ្វីទើបម្ចាស់ហ្គេមនេះនៅតែអាចបើកបានដដែល អនុប្រធានភូមិអូអណ្ដងមួយរូបនេះអំពីវនីលឲ្យអាជ្ញាធរថ្នាក់លើគូបិទលបែងកែមត្រីនេះឲ្យបានឆាប់និងមន្ត្រីឲ្យមានទីតឡើយព្រោះលោកមិនចង់លើពាក្យត្អូញត្អែរនឹងការទទួលពីពលរដ្ឋក្នុងភូមិទីទេមន្ត្រីនគរបាលប៉ុស្តិ៍ប្រើសុំមិនបញ្ចេញឈ្មោះម្នាក់បញ្ជាក់ថាពួកលោកអស់កម្លាំងនឹងការបង្ក្រាបបទល្មើសលបែងឬកែមត្រីនេះម្ដងហើយម្ដងទៀតព្រោះថាពួកគាត់ជាមន្ត្រីមូលដ្ឋានខំបំពេញការងាររបស់ខ្លួនត
មិនញញើតពួកលោកជាមន្ត្រីប៉ូលីសមូលដ្ឋាននោះឡើយអ្នកភូមិអះអាងថាម្ចាស់កែមត្រីនេះមានបីទីតាំងគឺបើកពីកន្លែងនៅភូមិព្រែកតាបើនិងមួយកន្លែងនៅភូមិអូអណ្ដងមួយដែលម្ចាស់កែមនេះជាជនជាតិវៀតណាមអ្នកភូមិចោទប្រកាន់ថាម្ចាស់លបែងឬកែមត្រីនេះអាចផ្ដល់ផលប្រយោជន៍ទៅលោកអធិការខណ្ឌនិងមានមន្ត្រីធំផ្សេងទៀតកាងក្រៅពីនេះទៀតនៅពេលយប់វិញគឺមានក្មេងស្ទាវជក់ម៉ានិងហាត់កាយយ៉ាងអនាធបតីក្នុងភូម
ដែលពួកគេបំពាក់នៅតាមផ្ទះគ្មានញញើតនោះឡើយ ចំពោះសំណាក់ធនំនៅតាមផ្លូវសាធារណៈវិញជនជាតិវៀតណាមបើកអាជីវកម្មលក់កាហ្វេនិងបាយដាក់តុកៅអីនៅតាមផ្លូវសាធារណៈពួកឲ្យអ្នកភូមិពិបាកធ្វើដំណើរឆ្លងកាត់ពិសេសនៅជុំវិញផ្សារបឹងប្រឡិតអាជ្ញាធរមូលដ្ឋានហាក់ពុំមានវិធានការរៀបចំសំណាក់ធនំឲ្យបានល្អប្រសើរនោះទេចឹងសង្កាត់ព្រែកប្រាធ្លាប់ទៅបើកវេទិកាសាធារណៈការពីប្រមាណខែមុននៅក្នុងភូមិអូអណ្ដងមួយដែលសន្យាថាលោកនឹងកំទេចទូកែមទាំងឡាយនិងរៀបចំស
ទីការខណ្ឌច្បាប់អំពើលោកអែមសារាវុធបញ្ជាក់ថាលោកទើបតែបើកកិច្ចប្រជុំវិយតម្លៃចំពោះបញ្ហាបើកលបែងកេនត្រីជាមួយអភិបាលខណ្ឌហើយលោកកំពុងរៀបចំផែនការកម្លាំងសហការជាមួយបញ្ជាការពីដើម្បីដោះស្រាយបញ្ហាជូនពលរដ្ឋនៅម្ដុំភូមិអូអណ្ដូងមួយដែលឡែកចំពោះករណីពលរដ្ឋក្នុងភូមិអូអណ្ដូងមួយលើកឡើងថាមានមន្ត្រីធ្វើជាខ្នងបង្អែកឲ្យម្ចាស់កេនត្រីធ្វើអាជីវកម្មនោះត្រូវបានលោកអធិការបញ្ជាក់ថាគឺលោកយ
ไอ้ทั้งนั้นแม่นดาวนี้เด้สมัยถ้าบ้องพ่อฟ้าพ่อแม่ก็จะเยอะลุยทั้งแต่ผมอยากเอาเลยเนี่ยภูมิโออันโดมันเนี่ยเทียดก็บานอาอังทาปูรถขนมภูมิเตียงอ้อมมันสบายจัดไหลเนื้อเปลือกโกนโกนระบบปูกวดมิ้นไปจมตุ้งมันจุยเถื่อการเงียบเตะเอาไว้เตียงอ้อให้มือไทยมือไทยแต่งแต่เติมสมก๊อกเนื้อเตะเกมไตร แต่เรียนเรียนมันเติมสลาจริงไปมันเติมไปแต่เรียนเรียนเตะนอนไม่จะเล่นจังนะนี่จะเหมือนมวยได้ไปเชียร์บอลมันตุ้มมันสบายชุดตัวอย่างโดยเชียร์ต้องเชียร์ต้องเล่นเนี่ยแม้เราไม่ใช่นักเรียนโซนแต่เล่นเล่นเกมไปก็มันสบายชุดเหมือนกันกรมปูรถขนมภูมิโออันดงมุ้ยหนึ่งภูมิไปจะเปิดสังคมทาประสันบาลอาญาทออาดมปิ้งกลางเงียดโดยประสิทธิภาพนำไปบัดเตะได้บาดเกมไตรหนึ่งตุ๊บสกัดปัญหากรึงเงียดหนึ่งกรมเจ้าลุยหนึ่งกู้เตะบ้าน ปุกวดหนึ่งมันปลุยบารมคลังติดหลายอมปีโกนได้นางอายกิจสลาได้สรับแต่นางโกนโยบายภูมิคมมิ้นสวัสดิพิบรบบริจรัฐาภิบาล លោកនេនជាទីមេត្រីសហគមន៍ទំនាស់ដីធ្លីមកពីស្រុកបន្ទាយស្រីនិងស្រុកស្វាយលើកំពុងទៀមទាឲ្យតឡាការខេត្តសៀមរាបដោះលែងតំណាងសហគមន៍ដីធ្លីម្នាក់នៅចំបក់3ដើមដែលតឡាការបានសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នរយៈពេល4ខែមកហើយក្រុមប្រជាពលរដ្ឋទាំងនោះចោទប្រកាន់តឡាការខេត្តសំទុះខេត្តសៀមរាបដែលចាប់ខ្លួនតំណាងសហគមន៍ ตุ่มโนดไดทรีจมบอกใบดำคือจิกากำเริมกำหายพร้อมแต่งกิบสังกัดตะลึ่เนี่ยต่อสู้มาเตะหนึ่งใส่เพียบในการบัญชีมาเตะลูกห้องสาวยุทธ์มีสิกรีเดกาจุ่มวิ่งปอร์มีนีประชาชนจำนวนเชียงหกสิบเนี่ยมองไปคุมทบายในสระบันเตยใส่หนึ่งภูมิรลมตูในสระสไวเลอบานนอมคณีสนะนมุกตุลาการแคดซิมเรียบโดยเมียนเตียงเสบียงอาหารพร้อมเตียงจังการจานฉนังหมอกเชียวมวยพอ ปุ่กเกมียนกำรงสนะเนาจิจรันไงดำใบตอวาออยตุลากาดอกเลงดำนางสหกุมไดทรีจมบอกใบดำชมุลกจันเร็ดได้ตุลากาบานสำไรคมคลุ้นนกนงปุนธนีกีเจียบันดาหัสันระยะปีลบูนไงมกไฮโนเพรียรบอดำนางสหกุมตมนอไดทรีจมบอกใบดำคือเนสไรคีเพรมเนสไรเมียนประสาตรอยปิโจลจูบดำนางอายกาในสำนมเรืองไดนกพฤกไงจันตีมาเพยใบไข่แมกราธาตุลากาบานจอดประกันปไดรบอเนสไรปิบอดชอบเบาขนงเรืองลุไดทรีเต้าเอาชมวย เนี่ยใส่บันปะได้ใส่จมพูเรื่องนี้ห้อยถ่าปไดระบกวดมันได้ชอบเบาโนนามาเนี่ยขนงเรืองลุได้ทลีโดยกาจอดประกันโนเตเนี่ยใส่คีเพรมโยธากาจับคลุนปไดระบกวดเนี่ยอาเจียกาคมเรียมกำไฮจะลือกรมเนี่ยต่อว่าได้ทลีให้เนี่ยใส่เตรียมตีเอาตุลากาเต้าตายดอกเลงหมกเวงกาจับ
ខ្លួនរបស់ប្តីខ្ញុំឯងខ្ញុំយល់ថាមិនភិនភ័យឯងគេតែងថាអាលកស្វាមួយគម្រាមស្វាមប្រព័ន្ធព្រោះថ្ងៃនេះក៏គេនៅបោះសម្ដីដែរគេចាប់ចាន់រឹតចាប់តំណាងឲ្យតែមើលកូនចៅវាហ៊ានក៏ឲ្យហ៊ានក៏មួយចាប់មួយថ្ងៃនេះក៏គេចិច្ចឈ្មោះមួយដែរគេភុងចាប់នោះជួអួននេះដែលដឹកនាំកម្លាំងមកនេះកម្លាំងនេះគ្មានអ្នកណាដឹកនាំមកទេដែលគ្នារកភ័យយុទ្ធធរឲ្យចាន់រឹតភុងចាន់រឹតនេះវាយុទ្ធធរពេកទោះជា
ពីអ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបលោកយិនស្រាងឲ្យដឹងថាករណីចាប់ខ្លួនតំណាងសហគមន៍ទំនាស់ដីធ្លីចំបក់3ដើមនៅស្រុកបន្ទាយស្រីនោះគឺជារឿងឆោបោកលុយពីអ្នកទិញដីសុបស្អាតមិនមែនជារឿងពាក់ព័ន្ធនឹងការតវ៉ារឿងដីធ្លីទេ លោកយិនស្រាងបញ្ជាក់ថាតំណាងសហគមន៍ចំបក់3ដើមលោកច័ន្ទរិទ្ធមានជាប់ពាក់ព័ន្ធនឹងការឆបោកលុយពីអ្នកទិញដីម្នាក់ដែលលោកសុំមិនប្រាប់ឈ្មោះចំនួនជាង ចន្ទរជាតំណាងសហគមន៍ទំនាស់ដីធ្លីមែនប៉ុន្តែករណីចាប់ខ្លួនគឺស្ថិតនៅលើរឿងផ្ទាល់ខ្លួនច្រើនជាងរឿងតវ៉ាសម្រាប់ផលប្រយោជន៍សហគមន៍លោកចៅលក្ខវណ្ណាបញ្ជាក់ថាអង្គការរបស់លោកកំពុងសិក្សានិងស្រាវជ្រាវឲ្យស៊ីជម្រៅក្នុងរឿងនេះដើម្បីពិចារណាទៅលើបញ្ហាដែលថាតើគួរផ្ដល់មេធាវីការពារឬក៏មិនផ្ដល់យើងគ្រាន់តែមកឃ្លាំមើលពីសកម្មភាពរបស់ប្រជាពលរដ្ឋដែលគាត់ឡើងមកតវ៉ានឹងទី
ក្រុមហ៊ុនកូកាបោះខ្លួនលីកាដូមិនអាចផ្ដល់មេធាវីជួបបានទេអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលឲ្យដឹងថារឿងរបស់តំណាងសហគមន៍ទំនាស់ដីធ្លីចំបក់3ដើមនោះគឺមានបណ្ដឹងចោទប្រកាន់រឿងឆបោកលុយពីអ្នកទិញដីតាំងពីអំឡុងខែកញ្ញាឆ្នាំ2016ទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តសៀមរាបធ្លាប់បានអញ្ជើញតំណាងសហ ទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តសៀមរាបធ្លាប់បានអញ្ជើញតំណាងសហគមន៍ទំនាស់ដីធ្លីលោកច័ន្ទរិទ្ធឲ្យចូលខ្លួនទៅដោះស្រាយនៅថ្ងៃទី5ខែកញ្ញាប៉ុន្តែត្រូវបានលោកបដិសេធហើយកាលពីវេលាម៉ោង3ទៀតភ្លឺថ្ងៃទី4ខែកញ្ញាពេលដែលលោកកំពុងដេកលក់នៅក្នុងផ្ទះគឺមានជនប្រដាប់អាវុធមួយក្រុមមិនស្គាល់មុខបានលួចចូលទៅបាញ់រះប៉ុនប៉ងសម្លាប់ធ្វើឲ្យលោកច័ន្ទរិទ្ធព្រួយបារម្ភចំពោះសុ
ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកដេនជីទីមេត្រីប្រជាពលរដ្ឋប្រមាណ20នាក់ក្នុងចំណោមជាង50គ្រួសារដែលរស់នៅអមផ្លូវរត់ភ្លើងនៅក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី23មករាបន្តតវ៉ាជាថ្មីនៅមុខសាលាក្រុងដើម្បីទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយសំណងផលប៉ះពាល់ជូនពួកគាត់លោកហ៊ុំចម្រើនរាយការណ៍ព័ត៌មាននេះ នេះជាលើកទី48ដែលពលរដ្ឋរស់នៅក្រុងប៉ោយប៉ែតតវ៉ាទទួលឲ្យអាជ្ញាធរក្រុងដោះស្រាយសំណងប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរត់ភ្លើងជូនពួកគាត់នោះតំណាងអ្នកតវ៉ាម្នាក់លោកវុនវ៉ាន់ឲ្យដឹងនៅថ្ងៃទី23មករាថាការតវ៉ាលើកនេះក៏មិនខុសពីពេលមុនដែរដោយពុំមានអាជ្ញាធរណាចេញមកជួបដោះស្រាយជាមួយពួកគាត់នោះឡើយ លោកអះអាងថាពួកគាត់ប្រមាណ50គ្រួសារនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតគឺមិនអាចធ្វើដំណើរចេញចូលទៅផ្ទះរបស់ពួកគាត់បាននោះទេនៅពេលដែលអាជ្ញាធរសង់ផ្លូវរត់ភ្លើងរួចរាល់នៅថ្ងៃខាងមុខនោះលោកបន្ថែមថាពួកគាត់ជាប្រជាពលរដ្ឋក្រីក្រហើយគ្មានប្រាក់សម្រាប់ទិញដីសង់លំនៅឋានថ្មីនោះឡើយ អាស៊ីសេរីពុំអាចតាក់ទងអភិបាលរងក្រុងប៉ោយប៉ែតទទួលបន្ទុកដោះស្រាយវិវាទដីធ្លីលោកម៉ែនសុផុនដើម្បីសុំអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី23មករា ប៉ុន្តែលោកម៉ែនសុផុនធ្លាប់មានប្រសាសន៍ថាក្រុមអ្នកតវ៉ាទាំងអស់នោះមិនស្ថិតនៅក្នុងគម្រោងដែលអាជ្ញាធរត្រូវដោះស្រាយសំណងជូនពួកគាត់ឡើយ ទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យ
លោកសុំចាំងទៀកក៏សម្គាល់ថាក្រុមអ្នកតវ៉ារស់នៅប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរត់ភ្លើងដែលអាជ្ញាធរត្រូវជួបដោះស្រាយជាមួយពួកគាត់លោកបន្ថែមថាអាជ្ញាធរបានដោះស្រាយជូនពលរដ្ឋនៅធ្វើឲ្យខូចមុខមាត់កាន់តែខ្លាំងដល់អាជ្ញាធរក្រុងប៉ោយប៉ែតទៅវិញទីលោកសង្កត់ធ្ងន់ថាបញ្ហានេះអាចដោះស្រាយបានប្រសិនបើអាជ្ញាធរមានចេតនាដោះស្រាយជាមួយប្រជាពលរដ្ឋនោះ รูปน้อยซาเทคโนโลยีใดมหาญาโครมเมียนสลายใหญ่เมียนชมเมียนเมียนเมียนได้ไปเจอบรอดแต่เราดอกนึงมันตัวดอกรูปสลายใหญ่เอาผู้กวาดมาปัญหาใหญ่ชนะเต้ปัญหายังกระพุ่งแต่เช่าสายญาโทรนั่งกวาดบ้านนั่งนั่งกระดับไกลกวาดเมียนอะไรให้ได้ปานกวาดมันใหญ่จะบุญไปเจอบรอดถ้าป้ากวาดจ้างบ้านไอ้ไปเจอบรอดวิ่งกวาดจ้างจุ่มนั่งไอ้ไปเจอบรอดวิ่งอันนี้เดี๋ยวยืนเท้ามือกรมเนี่ยต่อว่าเตรียมฟีเอาญาโทรดอกสลายสมน้องติดตามดำไ
ប្រជាពលរដ្ឋនាំគ្នាតវ៉ានៅមុខសាលាខេត្តបន្ទាយមានជ័យម្ដងរួចមកហើយក៏ប៉ុន្តែការលោះអាញាធរខេត្តបញ្ជាក់ថាពួកគាត់ក៏មិនស្ថិតនៅក្នុងគម្រោងដែលត្រូវដោះស្រាយដូចគ្នាប្រជាពលរដ្ឋបានរំសាយត្រឡប់ទៅផ្ទះវិញនៅព្រឹកថ្ងៃទី 23 មករាដដែលបន្ទាប់ពីពួកគាត់ទទួលឲ្យអាញាធរដោះស្រាយប្រមាណ 10,000 กันล้านกลุ่มมีนดำนอสไรกรมเนี่ยต่อว่าอ้างค่าประสันบาอาญาโทมันดอสไรออยปุกกติลูกปุกกตหนึ่งต่อว่าสาเจ็ดไม่เตียดขนมเปรชับชับขยมบาทโฮมจำร้านอาซีซีไรปีแคดปัดลำบองลูกในเนียงเติบแต่บันสดาปรเมียนประจำไทยได้รีบจำจูนในขยมบาทเอริวินยูซุ่มลูกในเนียงรองจำสดาปสกรีเดกาปเซิงเซิงติดในเปรบันติกติดนี่ លោកនាយកកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកនាយកនឹងបានស្ដាប់សេចក្តីរាយការណ៍ស្ដីពីពលរដ្ឋ5គ្រួសារចោតមន្ត្រីបរិស្ថានខេត្តក្រចេះថាបានបំផ្លាញផលដំណាំរបស់ពួកគាត់ពលរដ្ឋមកពីខេត្តពោធិ៍សាត់ចាប់យករបរធ្វើនេសាទត្រីឆ្លូញរកប្រាក់ចំណូលបន្ថែមពីរបរធ្វើស្រែហើយនៅចុងកម្មវិធីផ្សាយរបស់យើងគឺជាព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅសក្តីរេការពិស្ដា រដ្ឋ5គ្រួសាររស់នៅភូមិយាវឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះចោតមន្ត្រីបរិស្ថានខេត្តនេះថាបានកាប់បំផ្លាញផលដំណាំនិងដុតផ្ទះពួកគាត់អស់ពីខ្នងកាលពីថ្ងៃទី 20មករាមន្ត្រីបរិស្ថានខេត្តក្រចេះ5នាក់ប្រដាប់ដោយអាវុធបានកាប់ដំណាំស្វាយចន្ទីពួកគេអស់ជាង 1000 ដើមចំណែកមេឃុំកំពង់ចាមចាត់ទុកពលរដ្ឋនៅតំបន់នោះភ្នាក់ងារច្រើនជាពលរដ្ឋចំណាក់ស្រុកបានមកកាប់រៀនដីព្រៃខុសច្បាប់ ដើម្បីធ្វើចំការលោកម៉ែនសុធីរៀបការអំពីព័ត៌មាននេះពលរដ្ឋចំណាក់ស្រុកភ្នាក់ងារមកពីខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំបានមកតាំងពីលំនៅនៅឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះកំពុងស្វែងរកការអន្តរាគមន៍ពីអង្គការមិនមែនរដ្ឋាភិបាលនិងអាជ្ញាធររដ្ឋាភិបាលឲ្យជួយដោះស្រាយរឿងមន្ត្រីបរិស្ថានប្រាំនាក់ប្រដាប់ដោយកំភ្លើងនិងកំបិតបំផ្លាញផលដំណាំពួកគាត់ដំណាងពលរដ្ឋប្រាំគ្រួសាររស់នៅភូមិ
ปีปอนดับประมุ่ยเมล็ดกรมแฮดพอลปอรอดเฟอร์กาศกรรมเลยใดระบองรอดบ่มเพียนฉบับ លោកបានថែមថាគ្រួសារលោកមានដីពីរហិកតាដែលគ្រប់គ្រងតាំងពីឆ្នាំ2014និងបានដាក់ដំណាំនៅឆ្នាំ2015លោកថាផ្ទះដែលមន្ត្រីបរិស្ថានដុតនោះប្រអសង្កសី ជាបៀបពួកគាត់ធូនធ្ងរអាស៊ីសេរីមិនអាចតាក់ទងប្រធានមន្ត្រីបរិស្ថានខេត្តក្រចេះលោកដួងឆៃសាវុតដើម្បីសុំការបំភ្លឺករណីនេះបានទេថ្ងៃទី23មករាចំណែកមេឃុំកំពង់ចាមលោកឈិតលៀង
ចតុកថាពលរដ្ឋរស់នៅតំបន់នោះភ្នាក់ងារជាពលរដ្ឋឆ្នាក់ស្រុកបានមកតាំងពីដំណើរជាបន្តបន្ទាប់តាំងពីឆ្នាំ2014ចំនួន174ចំនួន107សក្រូសាលោកថាពលរដ្ឋទាំងនោះបានមកកាប់រៀនដីព្រៃនិងតាំងទីលំនៅលើដីតំបន់ព្រៃអភិរក្សដែលត្រូវបានការពារដោយអនុក្រឹត្យហើយលោកបានធ្វើរបាយការណ៍ករណីនេះទៅថ្នាក់លើរួចហើយតែទោះជាយ៉ាងណាលោកក៏មិនគាំទ្ររាល់ការបំផ្លាញផលដំណាំនិងផ្ទះសម្បែងរបស់ពលរដ្ឋដែរលោកចង់ឲ្យ
ដែលបានបង្ខំឲ្យពលរដ្ឋទាំងនោះដោយហាមដាច់ខាតបណ្ដោយកັບរៀនដីព្រៃនៅតំបន់នោះបន្តទៀតហើយដីដែលពួកគេបានកាប់ទុនទ្រាននោះរងចាំក្រុមការងារថ្នាក់ស្រុកចុះពិនិត្យនិងដោះស្រាយ ខ្ញុំបាទសាច់ដែរគាត់លើកបញ្ហាថាខ្វះខាតបាត់លើនៅលើដីរដ្ឋគាត់ស្នាក់នៅយើងមានហានថាឲ្យគាត់លើមានថាអីគាត់យ៉ាងម៉េចទេព្រោះយើងទៅទៅយើងទៅនៅក្នុងកម្មិកាប់លើរៀនតទៅទៀតបាទគាត់កាប់ប៉ុណ្ណាគេត្រូវសិនចុះខ្ញុំកំពុងចាំស្រុកសម្បូរខេត្តក្រចេះស្ថិតនៅទិសខាងជើងឈៀងខាងកើតនៃទីរួមខេត្តក្រចេះឆ្ងាយពីទីរួមខេត្តប្រហែលជាង50គីឡូម៉ែត្រដោយឆ្លងទន្លេមេគង្គ ពលរដ្ឋរស់នៅតំបន់នោះភ្នាក់ងាររស់ពឹងអាស្រ័យធនធានធម្មជាតិលក្ខណៈគ្រួសារគឺដងជាប់ទឹករកឃុំបោចវ័រនិងរកថ្នាំបុរាណជាដើមប្រធានសហគមន៍ការពារប្រៃឡង់ខេត្តក្រចេះលោកថៃប៊ុនលៀងបង្ហើបថាពលរដ្ឋចំណាក់ស្រុកមកពីខេត្តកំពង់ចាមត្បូងឃ្មុំនិងមួយចំនួនតូចមកពីខេត្តក្រចេះបានដណ្ដើមដីគ្នាកាប់រៀនដីព្រៃធ្វើចំការអស់រាប់សិបហិកតាហើយមន្ត្រីបរិស្ថានក៏កំពុងរកវិធានការដោះស្រាយបញ្ហានេះ លោកបារម្ភថាវត្តមានពលរដ្ឋរស់នៅតំបន់នោះបង្កហានិភ័យខ្ពស់ដល់ធនធានធម្មជាតិនៅតំបន់អភិរក្សខណៈពួកគេច្រើនលួចកាប់រៀនដីព្រៃឡង់ទន្ទ្រានយកជាសម្បត្តិឯកជនបំពានច្បាប់នៅគ្រាអាជ្ញាធរនិងមន្ត្រីបរិស្ថានធ្វើប្រហែស មានបរំកាយយ៉ាងច្រើនដោយសារតើការរីកមិនការគ្រប់គ្រងច្បាស់លាស់ពលរដ្ឋជាតិនៅក្នុងមេតានជឿនវានឹងត្រូវរៀនតាមបាត់បង់ព្រៃនឹងរងការពារនេះការបង្វល់ស្ថានតែអ្នកប្រាជ្ញចងបានដីគេសបាយចិត្តនឹងការកាត់យកបាទមន្ត្រីសើបង្កេតជាន់ខ្ពស់ផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាតហុកលោកប៉ែនប៊ុនណាចាត់ទុកការបំផ្លាញផលដំណាំនិងដុតផ្ទះសម្បែងនេះជាករណីខុសច្បាប់ លោកថាមន្ត្រីនគរបាលយុតិធធមានកាតព្វកិច្ចបញ្ជូនសំណុំរឿងទៅតំណាងអัยការអនុវត្តច្បាប់ដោយមន្ត្រីបំផ្លាញដំណាំដើម្បីដោះស្រាយបញ្ហានោះទេលោកប្រតិកម្មថាពលរដ្ឋក្រីក្រនៅតែរងគ្រោះដោយសារតែខ្វះដីធ្លីធ្វើកសិកម្មដដាលដដាលហើយពួកគេបង្ខំចិត្តប្រថុយប្រថានកັບរៀនដីព្រៃល្មើសច្បាប់ដោយសារតែរដ្ឋាភិបាលហាក់ខ្វះសមត្ថភាពផ្ដាល់ដីសម្បត្តិសង្គមកិច្ចដល់ពលរដ្ឋក្រីក្រ លោកសង្កត់ធ្ងន់ថារដ្ឋាភិបាលត្រូវទទួលខុសត្រូវចំពោះការផ្ដល់ដីសម្បត្តិសង្គមកិច្ចជូនពលរដ្ឋក្រីក្រនិងដោះស្រាយបញ្ហាប្រឈមពលរដ្ឋដោយយុត្តិធម៌ ការអនុវត្តច្បាប់មានន័យថាច្បាប់មួយស្តង់ដារពីរចំពោះមន្ត្រីជាន់ខ្ពស់មិនចំពោះអង្គការតែមានឥទ្ធិពលការចូលទៅកាន់កាប់ដីព្រៃតាំងពីពាន់ពីពាន់3រហូតដល់សប្តាហ៍នេះអត់មានអាជ្ញាធរអត់មានតឡាការណាមួយចាប់ប្រធានការទៅលើមន្ត្រីទាំងអស់ឬអាជ្ញាតំបន់ទេបាទអ្នកនេះរាប់រយរាប់ពាន់ហ្នឹងតើគឺអត់មានការចាប់ប្រធានការនេះគឺជាកម្រិតខ្ពស់ក្នុងសង្គមទីតាំងដីមានចំនួននោះស្ថិតនៅចំណុចស្ទឹងឆ្លាំងខាងលិចភូមិយ
ដែលមានទំហំប្រហែល1.5ហិកតាដល់5ហិកតាអស់ប្រហែលជាង600ហិកតាហើយមូលហេតុដែលអាជ្ញាធរមិនបានទៅទប់ស្កាត់អំឡុងពេលពួកគេកាប់ទន្ទ្រានដោយសារតែទីតាំងនោះនៅឆ្ងាយពីភូមិខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ជួននំនឹងនាយកព័ត៌មានវិទ្យុអាស៊ីសេរីគោរពវិជាជីវៈខ្ជាប់ខ្ជួនប្រសិនបើលោកអ្នកនាងសង្ស័យលើជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីសូមលោកអ្នកនាងសូមពិនិត្យមើលប័ណ្ណសម្គាល់ខ្លួនរបស់គាត់ដែលផ្ដល់ជូនដោយវិទ្យុអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ 02 611 611និង 012 611 611 ដើម្បីបញ្ជាក់បន្ថែមសូមអរគុណ
ពលរដ្ឋមួយចំនួននៅស្រុកបកានខេត្តពោធិ៍សាត់ចាប់យករបរខ្វាត្រីឆ្លូញនាពេលទំនេរពីការធ្វើស្រែចម្ការដើម្បីរកប្រាក់ចំណូលបន្ថែមដល់ស្រែជីវភាពគ្រួសារប្រចាំថ្ងៃពួកគាត់ធ្វើដំណើរចេញពីផ្ទះទៅស្វែងរកទីកន្លែងដែលមានទឹកដូចជាប្រឡាយនិងបឹងជាដើមដើម្បីប្រកបរបរនេះក្នុងចម្ងាយផ្លូវប្រមាណ 20 ต่อตึงประชานิสสัตว์ในสรกบการจากอนุพวกก็ทั่วดำเนินโดยมอเตอร์จีกรมจีกรมมีคณีประมาณปีพรำตึกดอมเนี่ยขนมวยกรมหายเช่นดำเนินปีเตะเรียงรอทั้งไงในมองประมวยตรึกประโหดดอมมองประบุญยกเติบตลอดตึกดอกเตะเวงในจอบมอเตอร์ระบบปวกก็เคยมีอุปกรณ์ควาตรีฉลุนมีเรียงโดยจีรนอกระดัยหนึ่งมีดองทั่วปีดามหรือใสมีประวัยประมาณใบไม้ មានដបដាក់ទឹកផឹកនិងមានប៊ីដុងសម្រាប់ដាក់ត្រីឆ្លូនជាដើមពលរដ្ឋម្នាក់សម្បុលខ្មៅរៀងស្គមពាក់អាយុដៃវែងរស់នៅភូមិស្វាយដុនកៅឃុំស្វាយដុនកៅស្រុកបកានលោកវិនជាផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីនៅមាត់ប្រឡាយខណៈខ្វាតៃឆ្លូននៅភូមិចោតធំឃុំកកកស្រុកមុងរុស័យខេត្តបាត់ដំបងថាលោកប្រកបរបរនេះប្រមាណ 10 ឆ្នាំមកហើយបុរសវ័យ 42 ឆ្នាំរូបនេះបន្ថែមថា ហើយជួនជិតជួនឆ្ងាយនឹងគ្មានទិសដៅពិតប្រកបនោះទេលោកបន្ថែមថាយ៉ាងហោចណាស់ធ្វើដំណើរពី 20 ទៅ 70 គីឡូម៉ែត្រក្នុងមួយថ្ងៃដើម្បីរកទីកន្លែងខ្វាត្រីសូនបានលោកអះអាងថាមុខរបរនេះជារបរបន្ថែមក្រៅអំពីការធ្វើស្រែចម្ការរៀងរាល់ឆ្នាំដើម្បីរកប្រាក់ចំណូលដល់ស្រែជីវភាពគ្រួសារប្រចាំថ្ងៃ ជាងកាលដល់បាត់ដបងជាងកាលទៅកំពង់ឆ្នាំអីចឹងហើយត្រូវយើងជួបស្រុកត្រង់អីហើយដល់រោទៅសងចិនហើយជីលៃអីចឹងទៅពីថ្ងៃបានជីមករងអីចឹងទៅគេចេញមកប្រមគ្នាឬក៏យើងចេញមកប្រមគ្នាប៉ុន្តែមកដល់កន្លែងរោបែកគ្នាខ្លះគេទៅរោនេះទៅខ្លះគេរោនោះចឹងណាបានរៀងរាល់ថ្ងៃដែរមកបានអត់ទេពីរលោបីកលោរោអាថ្ងៃជីប៉ុណ្្នឹង លោកវិនជាបន្តក្នុងទឹកមុខញញឹមញញឹមថាថ្ងៃណារកត្រីបានច្រើនលោកបានប្រាក់ប្រមាណទី3ទៅ60,000រៀលក្នុងមួយថ្ងៃលោកបន្តថាថ្វីត្បិតតែរបរនេះរកប្រាក់ចំណូលមិនបានច្រើនក៏ដោយក៏ប៉ុន្តែអាចជួយដោះទាល់ជីវភាពក្នុងបន្ទុកគ្រួសាររបស់លោកបានមួយផ្នែកដែរដោយពុំចាំបាច់ខ្ចីប្រាក់ពីស្ថាប័នមីក្រូហិរញ្ញវត្ថុយកមកធ្វើដើមទុនសម្រាប់ធ្វើស្រែនោះទេ របរហ្នឹងមកបកបជារៀងរាល់ឆ្នាំមកអញ្ចឹងឬក៏ទៅឥឡូវនេះហូចឹងមកមកធ្វើតែចឹងរោតែចឹងរោតែខ្វាខ្វាស្លូយយ៉ាងទៅបានយកទិញជីវិញឲ្យធ្វើស្រុកប្រាំងឲ្យវិញគេចឹងទៅបើមិនរោចឹងវាតែកចិនធ្វើអត់បានចឹងយើងទុកខ្សែលក់អីនោះផ្ទះលក់អីឲ្យទៅរត់ចិនអស់ហើយយើងខំចឹងទៅវាបានទុកទល់បានរួចខ្លួនខ្លះខ្វះខាតខ្លះចឹងទៅ ឧបករណ៍ដែលពលរដ្ឋប្រើសម្រាប់ខ្វាត្រីឆ្លូញពួកគាត់ទិញពីមួយអ្នកទិញត្រីឆ្លូញយកមកពីប្រទេសវៀតណាមលក់ឲ្យពួកគាត់ក្នុងឧបករណ៍មួយតម្លៃប្រមាណ 50,000 រៀលនៅទីកន្លែងរកត្រីឆ្លូញពួកគាត់ចតម៉ូតូតម្រៀបគ្នានៅតាមមាត់ប្រឡាយរួចយកឧបករណ៍នេសាទត្រីឆ្លូញនិងមានប៊ីដុងទឹកចំណុះប្រមាណ 20 លីត្រដែលមានចោះនៅផ្នែកចំហៀងបន្តិចសម្រាប់ដាក់ត្រីឆ្លូញហើយចងខ្សែប៊ីដុងជាប់ចង្កេះនិងអូសជាប់ខ្លួនរបស់អ្នកនេសាទ នៅពេលចាប់បានត្រីម្ដងម្ដងពួកគាត់ហាក់មានអារម្មណ៍សប្បាយបញ្ចេញកម្លាំងស្វាហាប់ដើម្បីចាប់ត្រីដាក់ក្នុងប៊ីដុងយ៉ាងឆាប់រហ័សពលរដ្ឋមកពីស្រុកបាកានម្នាក់ទៀតគេអើខ្មៅដីវែងលោកជួនសក្តាផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីនៅមាត់ប្រឡាយនៅភូមិចោតធំឃុំកកកខណៈសម្រាប់ថ្ងៃត្រង់ថាលោកប្រកបរបរនេះ២ឆ្នាំមកហើយលោកបន្ថែមដោយសម្ដី១មួយថាត្រីដែលពួកគាត់រកបានយកទៅលក់ឲ្យមួយនៅផ្សារមុ
ីធំនោះឡើយ20000 30000ថាកាលណាយកបានបានកាលណាយកអត់អត់សុខិតជាស្រីថាជាប្រមាណគីឡូបើ3 4គីឡូ5គីឡូអញ្ចឹងថាដល់8គីឡូអញ្ចឹងថាកាច់កិនសោយយាយទៅយើងសល់អីបានខ្លះនេះសល់ខ្លះយើងចំណាយទៅលើអីទៅពេលនេះមកនៅលើសាំងម៉ូតូតែប៉ុណ្្នឹងណាបាទតាក់ទងនឹងបញ្ហានេះមេឃុំស្វាយដុនកែវលោកលឹមគំហ៊ីតមានប្រសាសន៍ថាប្រជាពលរដ្ឋនៅឃុំស្វាយដុនកែវប្រកបរបរខ្វាត្រីឆ្លូញមានប្រមាណ10គ្រួសារហើយពួកគាត់ភ័យច្រើនចាប់យករបរនេះនៅពេលទំនេរពីការធ្វើស្រែចម្ការនៅចន្លោះពីចុងខែធ្នូដល់ពាក់កណ្ដាលខែកុម្ភៈជារៀងរាល់ឆ្នាំ
លោកបន្ថែមថាពលរដ្ឋអាចរកប្រាក់ចំណូលពីរបរមួយនេះប្រមាណ1000ដុល្លារអាមេរិកក្នុងមួយរដូវហើយពួកគាត់មិនចាំបាច់ធ្វើចំណាកស្រុកទៅស្វែងរកការងារធ្វើនៅក្រៅប្រទេសឡើយ ប្រធានសមាគមប្រជាធិបតេយ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកវុនពើមានប្រសាសន៍ថា ពលរដ្ឋប្រកបរបរធ្វើនេសាទត្រីឆ្លូញដែលជារបរបន្ថែមក្រៅអំពីការធ្វើស្រែគឺជារឿងល្អដែលជួយកាត់បន្ថយភាពគ្មានការងារធ្វើនៅកម្ពុជាលោកជំរុញឲ្យរដ្ឋាភិបាលអភិរក្សបឹងបួនិងប្រឡាយធម្មជាតិឲ្យបានច្រើនដើម្បីឲ្យពលរដ្ឋទាញយកផលប្រយោជន៍ពីការធ្វើនេសាទជាលក្ខណៈគ្រួសាររោគប្រាក់ចំណូលបានកាន់តែច្រើន មួយទៀតរដ្ឋាភិបាលត្រូវតែមានវិធានការទប់ស្កាត់នៃអាការរោគរបរនេសាទខុសច្បាប់ដូចជាដាក់បៃមុងហើយនិងឧបករណ៍ឆក់ជាដើមនេះអាហ្នឹងហើយគឺជាចំណុចដែលរដ្ឋាភិបាលត្រូវគិតគូរហើយចំណុចសំខាន់មួយទៀតរដ្ឋាភិបាលត្រូវតែរកទីផ្សារក្នុងការលក់ត្រីធម្មជាតិរបស់ប្រជានេសាទខ្មែរយើងផងដែរបាទក្រុមអ្នកនេសាទត្រីឆ្លូញនៅឃុំស្វាយលុនកែវឲ្យដឹងថាអ្នកដែលប្រកបរបរខ្វះត្រីឆ្លូញដែលពួកគាត់ជួបប្រទះមានប្រមា
hôm chấm rán, à xì xì rây bị khát bắt đâm bọn. www.youtube.com/rfa/video លោក
ban score lục chia vị trí dành cho ban nơi để lục thuốc ca nơi không sản tu xã rộn ảm rích vì chân nằm một bọn phạm buôn rồi cao sợ phạm phí đó chân nằm một bọn phạm buôn rồi cao sợ phạm buôn lục tọc lục bọn tọc thà bì nút lục cư chia mần trầy từ tù bọn tục và nhà tướp lúc từng phí bàn chụp khả nê nhật nhóm, đảm bây bị phía xa bị cả ạ phí vật xã hạ chìm nơi Campuchia. Ai gây kẻ rịch, xong tốt ai gây kẻ rộn tù xã rộn ảm rịch rụp ní, thay thà lúc tàn tài chư thà lúc chì vị trí, cứ chứ xâm lên đọc vật bà có rộng bọc cảm mạc có cảm mạc cả nê Campuchia. Lúc thay đại thà lúc miền chật rịch rí đòi xã nạp hiếp nơi cảm mạc có cả nê Campuchia, miền phía bà xa láng chắc tăng bị tù sư vụt một bọn phạm bù đòi cao sấp, đòi xã đại ca khất khom rộng bọc hồ rốt thà bị báo, mà chả rung chắc, nâng ca khất khom rộng bọc bù rốt đại miền ca bạch ឬថាលោកជីវវិជាត្រូវបានគិតកកបាញ់សម្លាប់នៅឆ្នាំ2004ហើយលោកសូមបានស្រង់ឲ្យលោកជីវវិជានៅក្រមគ្រូសាមានសន្តិភាពជាសះស្បើយនិងទទួលបានយុតិធធម៌លោកនេនជាទីមិត្តត្រីដោយលក្ខណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃទី21មករាក្រោយពីបើកកិច្ចប្រជុំបានសម្រេចបញ្ជូនសេចក្តីស្នើវិសោធនកម្មប្រកាសផ្សាយ 8កាលពីជូននេះគឺធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសការពិភាក្សាថ្មីៗនេះថាលោកនឹងស្នើឲ្យសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងលោកចៅប្រធានក្រុមភៀតតិចនិងភៀតច្រើននៅក្នុងសភាវិញលោកនេនជាទីមេត្រីដែលឡាយពលរដ្ឋរងផលប៉ះពាល់ដីធ្លីនៃសហគមន៍បូរីកេឡានៅថ្ងៃទី23ខែមករាប្រមាណ20នាក់បានប្រមូលផ្ដុំគ្នានៅបរិវេណអគារបូរីកេឡាបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ
ការសិទ្ធិមនុស្សបួននាក់និងមន្ត្រីគយជបលោកនីចារ្យានិងដំណើរសហគមន៍បង្កក់អ្នកស្រីទីវណ្ណីឲ្យមានសេរីភាពឡើងវិញ លោកនេនកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីរយៈពេល1ម៉ោងសម្រាប់ព្រឹកថ្ងៃនេះចាប់ត្រឹមតែប៉ុណ្ណេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Softwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់កិច្ចជួបអស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី11540គីឡូហឺតស្មើនឹងកម្ពស់23ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី11340សែសិបគីឡូហឺតស្មើនឹងកម្ពស់22ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិត ដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្ទររបស់វិទ្យុ FM មួយចំនួនដោយតទៅនេះវិទ្យុស្ទឹងធាវ FM 96.7នៅខេត្តបាត់ដំបងនិង FM 80.30នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10 វិទ្យុកំពង់ចាម FM 96.7 មេហឺតនៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង8និងដល់ម៉ោង9យប់វិទ្យុសំឡេងកូនខ្មែរ 88.70 មេហឺតនៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10 វិទ្យុស្ត្រី FM 102 មេហឺតនៅភ្នំពេញ FM 104.25 មេហឺតនៅខេត្តកំពង់ធំនិង FM 102 មេហឺតនៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះវិទ្យុសំបុកឃ្មុំ FM 105 មេហឺតនៅពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7និងពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះ វិទ្យុ FM 90 មេហឺតនៅភ្នំពេញ វិទ្យុ ក្លៀងមឿង FM 90.25 មេហឺតនៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 មេហឺតនៅខេត្តកំពង់ធំ និង វិទ្យុ កេរីដងរែក FM 90.25 មេហឺតនៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង6កន្លះដល់ម៉ោង7កន្លះ និងពេលយប់ចាប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះ
វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុ SC សេរីលើទូរស័ព្ទដៃរបស់លោកអ្នកនាងផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/khmercambodia និង YouTube www.youtube.com/rfa_khmervideo សូមលោកអ្នកនាងចុច like និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទលេងម៉ាលីលោករីវីញូព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍